ពលរដ្ឋឆ្ងល់គេអាងអំណាចសង់អាគាររំលោភលើអូបាននៅចំណុចក្បែរក្បាលស្ពានច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខណៈអាជ្ញាធរនិងសមត្ថកិច្ចមិនទាន់បញ្ជាក់សំណង់សង់ពីបេតុងនោះសង់ឡើងនៅលើអូចំណុចក្បែរក្បាលស្ពានច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតដែលបច្ចុប្បន្នគេសង់ជិតរួចរាល់ហើយគិតត្រឹមថ្ងៃទី8ខែធ្នូឆ្នាំ2021 ហេតុតែពលរដ្ឋឆ្ងល់នេះព្រោះកន្លងមកសំណង់ថ្មីមិនត្រូវបានអាជ្ញាធរមានសមត្ថកិច្ចអនុញ្ញាតឲ្យសាងសង់ទេនៅតំបន់នេះមានតែរុះរើចោលមួយចំនួនតែពេលនេះបែរជាសង់សំណង់រឹងមាំបានយ៉ាងរលូននៅលើអូដែលផ្ទុយពីច្បាប់ភូមិបាល តើតោនឹងការសាងសង់នេះលោកអ៊ីចម្រើននាយប៉ុស្តិ៍ច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតនិងលោកគៀតហុលអភិបាលក្រុងប៉ោយប៉ែតរួមទាំងលោកវូចអូនដែលជាប្រធានគណៈកម្មាធិការច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតមិនទាន់មានការបញ្ជាក់នៅឡើយបន្ទាប់ពីលោកទាំងបីទទួលបានសារសំណួរពីក្រុមការងារវ៉ាន់ប៉ោះតាម Telegram WhatsApp និងសារផ្ទាល់តាមទូរស័ព្ទកាលពីព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2021 ទោះជាយ៉ាងនេះក្តីពលរដ្ឋចោទជាសំណួរថាហេតុអ្វីក៏សំណង់រឹងមាំសង់រំលោភយកផ្ទៃអូជាសម្បត្តិរួមបានផ្ទុយពីច្បាប់ភូមិបាលបើពលរដ្ឋធម្មតាមិនអាចធ្វើបែបនេះបានទេដែលនាំឲ្យគេសង្ស័យថាមាននឹងការខុបខិតគ្នាសង់ដើម្បីប្រយោជន៍បុគ្គលឬក៏ក្រុមណាមួយដែលជាអ្នកមានឥទ្ធិពលនិងមានទ្រព្យសម្បត្តិនៅតំបន់នោះ ព្រោះនាយប៉ុស្តិ៍ច្រកទ្វារជាច្រើនចំនួនមកហើយគ្មានអ្នកណាហ៊ានសង់សំណង់បែបនេះឡើយប៉ាណូរ៉ាម៉ាមេគង្គមានមុខម្ហូបនិងភេសជ្ជៈឈ្ងុយឆ្ងាញ់ស្ថិតនៅលើដំបូលនៃអាគារមុខមាត់ទន្លេក្បែរព្រះបរមរាជវាំង